វិបុលភក្តីលោកគ្រូខ្ញុំភ័យណាស់យុគ9ឬគេថាយុគ9ហ្នឹងកើតសាហាវណាស់ខ្ញុំភ័យណាស់តើខ្ញុំត្រូវធ្វើម៉េចទៅបាទឆ្លើយសំណួរវិបុលភក្តីបាទឆ្លើយសំណួរទៅវិបុលភក្តីយុគ9ហ្នឹងវាកើតសាហាវណាស់ខ្ញុំភ័យយល់ទេដូចអត់មានអីត្រូវភ័យទេធ្វើតែអំពើល្អទៅធ្វើអ្វីដែលជារឿងល្អទៅអត់ភ័យទេបាទព្រោះវិបុលភក្តីបើវិបុលភក្តីជាមនុស្សល្អបើវិបុលភក្តីគឺជាមនុស្សស្អាតស្អំគឺមាសសុទ្ធមិនខ្លាចភ្លើងអញ្ចឹងអត់មានអ្វីដែលជាក្តីកង្វល់អត់មានអ្វីដែលជាការព្រួយបារម្ភសម្រាប់យើងផងគ្នាទេអត់មានការព្រួយបារម្ភអត់មានការភ័យព្រួយទេបើសិនជាយើងនឹងអត់មានធ្វើអីខុសអញ្ចឹងយើងធ្វើល្អទៅអ្នកដែលត្រូវភ័យគឺអ្នកដែលអាក្រក់អ្នកដែលត្រូវភ័យគឺអ្នកដែលអាក្រក់ព្រោះយើងអត់អាក្រក់យើងមិនត្រូវភ័យគេថាអូយុគ9កាចយុគ9យុគភ្លើងវាត្រឹមត្រូវដែលម្នាក់ម្នាក់គេយករឿងយុគ9នឹងមកនិយាយគឺវាអត់ខុសទេប៉ុន្តែយើងទៅត្រូវយើងទៅភ័យព្រួយធ្វើអីហើយបើយើងមិនមែនអ្នកខូចផងយើងមិនមែនអ្នកអាក្រក់ផងមាសសុទ្ធមិនខ្លាចភ្លើងអញ្ចឹងយើងធ្វើតែល្អហ្នឹងយើងទៅភ័យធ្វើអីអ្នកដែលភ័យអ្នកដែលអាក្រក់អ្នកដែលរំលោភបំពានអ្នកដែលធ្វើបាបគេអ្នកដែលរករឿងគេអ្នកដែលកេងប្រវ័ញ្ចគេអ្នកដែលរកស៊ីខុសច្បាប់អ្នកដែលជាមន្ត្រីមិនល្អអ្នកដែលពុករលួយអ្នកដែលជាអ្នកសាងអាក្រក់អាហ្នឹងបានត្រូវភ័យនៅក្នុងយុគ9ហ្នឹងព្រោះយុគ9គឺជាយុគភ្លើងហើយយុគ9ហ្នឹងគឺចាប់ផ្ដើមពីឆ្នាំ2023ដល់ឆ្នាំ2043យុគ9គឺជាយុគចុងក្រោយនៃចក្រវាលនេះតាមក្បួនហុងស៊ុយគេចែកយុគនឹងជាមួយយុគ20ឆ្នាំហើយគេរាប់ពីយុគ1ដល់យុគ9អត់មានយុគ10ទេតែផុតយុគ9គេរាប់ពី1ឡើងមកវិញបាទអញ្ចឹងយុគ1យុគ2យុគ3យុគ4យុគ5យុគ6យុគ7យុគ8យុគ9ហើយមួយយុគនឹងវាមាន20ឆ្នាំហើយមួយយុគនឹងមាន20ឆ្នាំហើយគេចែកជាចក្រវាលណាស្ដាប់ឲ្យតន់ណាបាទខ្ញុំបញ្យល់បន្តិចព្រោះវារៀងស្មុគស្មាញព្រោះបើគេអ្នករៀនគេរៀនរាប់ខែបាទប៉ុន្តែបើយើងមកនិយាយមកផ្លែតហ្នឹងខ្ញុំសង្ខេបជូនយុគ9ហ្នឹងជាស្អីគេអញ្ចឹងយើងត្រូវដឹងសិនថាក្បួនហុងស៊ុយគេចែកជាចក្រវាលមួយចក្រវាលមាន180ឆ្នាំហើយក្នុង180ឆ្នាំនៃចក្រវាលហ្នឹងចែកចេញជា9យុគហើយក្នុងមួយយុគមាន20ឆ្នាំហើយគេរាប់ពីយុគទី1ដល់យុគទី9ហើយចប់ពីយុគទី9ចូលដល់យុគទី1វិញបាទហើយអញ្ចឹងឥឡូវនេះយុគ9យុគចុងក្រោយអញ្ចឹងយុគហ្នឹងគឺចាប់ផ្ដើមពី2023ដល់2043ហើយយុគហ្នឹងគេហៅថាយុគភ្លើងយុគធាតុភ្លើងអញ្ចឹងមនុស្សដែលកើតនៅក្នុងយុគ9ហ្នឹងមនុស្សដែលរស់នៅក្នុងយុគ9ហ្នឹងគឺជាមនុស្សទាំងឡាយណាដែលតម្រូវឲ្យមានការអត់ធ្មត់ដោយសារយុគភ្លើងគឺវាធ្វើឲ្យមនុស្សហ្នឹងក្រៅក្រហាយវាធ្វើឲ្យមនុស្សហ្នឹងអត់សប្បាយចិត្តវាធ្វើឲ្យមនុស្សហ្នឹងអត់រីករាយទេអាហ្នឹងយុគភ្លើងអញ្ចឹងបានយើងឃើញហ៎ម្នាក់ម្នាក់ទាំងគេទាំងខ្ញុំតែងតែមានអារម្មណ៍ក្រៅក្រហាយតែងតែមានអារម្មណ៍អត់សប្បាយចិត្តតែងតែមានអារម្មណ៍ឆេវឆាវទៅគោះបោះបោកហើយអ្នកខ្លះគេហៅជំងឺ stress អីជាដើមអាហ្នឹងយុគ9គឺមានអញ្ចឹងហើយឥឡូវហ្នឹងទើបចាប់ផ្ដើមទេប៉ុណ្ណឹងតែមុខច្រើនជាងនឹងទៀតអាហ្នឹងទី1អញ្ចឹងមនុស្សយើងគ្រប់គ្នាគឺក្តៅក្រហាយអត់សប្បាយចិត្តទេប៉ុន្តែយើងចេះទប់អារម្មណ៍យើងចេះទប់អារម្មណ៍ហើយបន្ទាប់មកទៀតគឺយុគ9ហ្នឹងគឺជាយុគធាតុភ្លើងហើយភ្លើងហ្នឹងគឺភ្លើងដុតមាសភ្លើងដុតមាសហ្នឹងបានន័យថាបើមាសសុទ្ធគឺមិនខ្លាចភ្លើងបើយើងមាសសុទ្ធយើងអត់ខ្លាចភ្លើងទេទោះបីអ្នកឯងឆេះរាប់ពាន់អង្សាមិនក៏ដោយមាសនៅតែមាសប៉ុន្តែបើសិនជាមាសនឹងក្លែងក្លាយមាសនឹងក្លែងក្លាយសំដៅទៅលើអ្នកដែលមិនពិតសំដៅទៅលើអ្នកមិនពិតហ្នឹងហៅថាអ្នក fake អ្នក fake ហ្នឹងខ្លួនឯងហ្នឹងអាក្រក់ឲ្យប៉ិនសំដែងធ្វើល្អណាអឺខ្លួនឯងហ្នឹងខូចទៅប៉ិនធ្វើដូចឯងហ្នឹងគឺថាអ្នកល្អអ្នកត្រឹមត្រូវអញ្ចឹងអឺអ្នកសំដែងអ្នកមានក្លែងក្លាយអ្នកសប្បុរសធម៌ក្លែងក្លាយ។ អ្នកជួយគេក្លែងក្លាយនិយាយរួមថាឲ្យតែក្លែងក្លាយគឺត្រូវបានលាតត្រដាងត្រូវបានបង្ហាញអត់អាចសង្ងំបានតទៅទៀតទេព្រោះភ្លើងដុតមាសបើអ្នកឯងមាសសុទ្ធអ្នកឯងសច្ចធម៌ពិតអ្នកឯងត្រឹមត្រូវពិតអាហ្នឹងគឺអត់មានអត់អីទេទោះបីជាត្រូវរងខ្យល់ព្យុះភ្លៀងយ៉ាងម៉េចក៏ដោយក៏យើងនៅតែល្អប៉ុន្តែបើសិនជាករណីយើងក្លែងក្លាយយើងក្រប៉ុន្តែយើងធ្វើរឹកអ្នកមានយើងធ្វើល្អប៉ុន្តែយើងដើរបោកគេយើងគេថាសប្បុរសធម៌ក្នុងកាមេរ៉ាឬមួយក៏អីអាហ្នឹងគឺពិតដែរគឺក្លែងក្លាយហើយព្រោះគាត់ខូចមិនគាត់ធ្វើដូចល្អណាអញ្ចឹងយក9នឹងដុតអ្នកនឹងឲ្យគេឃើញថាអូអាមួយនេះមិនមែនល្អផងហ្នឹងវាសំដែងហ្នឹងអាហ្នឹងបាទអាហ្នឹងដែលយក9ហ្នឹងវាសាហាវសាហាវរឿងហ្នឹងប៉ុន្តែវាសាហាវសម្រាប់តែអ្នកខូចហើយបើវិបុលភក្តីឯងអត់ខូចផងវិបុលភក្តីឯងទៅភ័យធ្វើអីឧទាហរណ៍ថាគាត់ម្នាក់ហ្នឹងគាត់ខូចគាត់រកស៊ីខុសច្បាប់គាត់រកស៊ីមិនត្រឹមត្រូវប៉ុន្តែគាត់ដូចថាអត់មានណាធ្វើអីគាត់បានទេគាត់រកស៊ីខុសច្បាប់មែនប៉ុន្តែគាត់អត់បង្ហាញគាត់ដូចធ្វើដូចអ្នកសប្បុរសធម៌អ្នកល្អអីអញ្ចឹងណាប៉ុន្តែកន្លងមកគាត់សុខកន្លងមកគាត់រស់នៅសុខសាន្តណាអំពើអាក្រក់របស់គាត់កាន់តែធ្វើទៅប៉ុន្តែដល់ពេលដែលយុគ9នឹងចូលមកដល់គឺអំពើអាក្រក់ទាំងឡាយនឹងមិនអាចលាក់បាំងបានតទៅទៀតទេគឺអំពើអាក្រក់ទាំងឡាយនឹងគឺនឹងលាតត្រដាងអញ្ចឹងអ្នកដែលធ្វើបាបគេអ្នកដែលជិះជាន់គេអ្នកដែលរំលោភបំពានគេ នៅក្នុងយុគ9នឹងមិនយូរទេ គឺនឹងត្រូវមានបញ្ហាហើយអញ្ចឹងយើងកាចសាហាវកាចសម្រាប់តែអ្នកខុសទេហើយបើយើងអត់ខុសផងមិនក៏ត្រូវយក9មកធ្វើបាបយើងចឹងយើងអ្នកដែលល្អយើងដែលអ្នកសច្ចធម៌ជាប្រជាពលរដ្ឋដ៏ស្មោះត្រង់គឺយើងអត់មានខ្លាចទេបាទអត់មានខ្លាចទេមាសសុតយើងមាសសុតហើយយើងមិនដែលទៅកុហកគេណាយើងមិនដែលទៅរកស៊ីបោកប្រាស់គេណាយើងមិនដែលទៅកេងប្រវ័ញ្ចញើសឈាមគេណាចឹងយើងអត់មានត្រូវអីខ្លាចទេណាមាសសុតមិនខ្លាចភ្លើងហើយអញ្ចឹងអ្នកដែលអាក្រក់អ្នកដែលមិនល្អអ្នកដែលមិនពិតគឺនឹងលាតត្រដាងកាលណាតែលាតត្រដាងស្រុកប្រទេសមានច្បាប់គឺគេចាត់ការទៅតាមផ្លូវច្បាប់ហើយចឹងយើងនេះយើងរងនៅភាពអយុត្តិធម៌យើងរងនៅការធ្វើបាបយើងរងនៅការជិះជាន់ពីអ្នកដទៃវាយូរហើយដល់ពេលយុគ9ចូលមកដល់មិនយូរមិនឆាប់ទេ យើងនឹងទទួលបានយុត្តិធម៌ត្រឡប់មកវិញយើងនឹងទទួលបានយុត្តិធម៌ត្រឡប់មកវិញព្រោះថាអ្នកដែលបោកគេគឺប្រកែសម្ដែងណាស់ពិតក៏ដូចជាមិនពិតមិនពិតក៏ដូចជាពិតអាអ្នកបោកគេប្រកែសម្ដែងណាបងប្អូនណាបាទប៉ុន្តែយើងអ្នកត្រង់ហ្នឹងគឺអត់ចេះសម្ដែងទេស្មោះត្រង់ហើយយើងតែងតែនិយាយកន្លងមកយើងថាអូមិនដឹងថ្ងៃណាអញបានយុត្តិធម៌ទេអញត្រូវគេលាបពណ៌អញត្រូវគេជិះជាន់អញត្រូវបានគេរំលោភបំពានឥឡូវយុគ9ចាប់ដើមឃើញហើយលើលោកនេះនឹងមិនមានទេភាពអយុត្តិធម៌យល់ទេប៉ុន្តែមុននឹងក្រោយយូរនឹងឆាប់វិញយើងគង់តែបានយុត្តិធម៌នឹងឯយុគ9វាអញ្ចឹងវាអត់មានត្រូវឲ្យយើងមានសក្តីឈឺចាប់វាអត់ត្រូវឲ្យមានយើងភ័យទេធ្វើតែល្អទៅកាន់តែសច្ចធម៌ទៅរកស៊ីឲ្យស្មោះត្រង់ទៅណាធ្វើអីកុំសំដែងបើខ្លួនក្រប្រាប់គេថាក្រទៅកុំអួតណាបើមានធ្វើតែល្អទៅហើយបើធ្វើអំពើអាក្រក់កន្លងមកហើយយុគ9មិនទាន់ស៊ីក្បាលទេឈប់ធ្វើទៅប្រឹងធ្វើល្អចាប់ពីពេលនេះម៉ោងនេះនាទីនេះតរៀងទៅទោះបីជាវាមិនបានល្អ100%ក៏វាយើងមិនបានបន្តភាពអាក្រក់តទៅទៀតដែរអញ្ចឹងយើងឃើញហើយជាក់ស្ដែងហើយខ្ញុំនិយាយរឿងនេះតាំងពីឆ្នាំ2023ជំរាបប្រាប់លោកអ្នកតាំងពីយុគ9ចូលមកឥឡូវយុគ9ចាប់ផ្ដើមជ្រាបហើយហើយយើងឃើញហើយណាបដើបដើហើយឃើញទេបាទឃើញហើយអ្វីអ្វីចឹងបងប្អូនសម្គាល់មើលដោយខ្លួនឯងទៅហើយយើងក៏អត់អាចទៅវិនិច្ឆ័យថាអូអ្នកនេះអាក្រក់អ្នកនេះមិនអាក្រក់ទេយើងអត់ដឹងទេប៉ុន្តែយើងចាំមើលទៅថាតើវាយ៉ាងម៉េចព្រោះឥឡូវភ្លើងគេកំពុងតែដុតហើយបើអ្នកឯងមាសសុតអ្នកឯងអត់អីទេអ្នកឯងរួចខ្លួនប៉ុន្តែបើអ្នកឯងកលៃនឹងឃើញសខ្មៅអីណាអ្នកឯង គេដុតអញ្ចឹងដឹងហើយបើអ្នកឯងមាសសុទ្ធគឺនៅតែមាសអត់អីទេប៉ុន្តែបើអ្នកឯងមិនមែនមាសសុទ្ធទេគឺដែកហ៎បាទអញ្ចឹងអ្នកដែលមិនពិតអ្នកដែលប្រឌិតអ្នកដែលរំលោភបំពានអ្នកដែលជិះជាន់គេគឺនឹងត្រូវយុគ9ហ្នឹងដុតហើយហើយអញ្ចឹងហើយបើវិបុលភក្តីល្អវិបុលភក្តីទៅភ័យធ្វើអីយល់ទេយល់លោកគ្រូនិយាយអត់អញ្ចឹងអត់មានអីត្រូវភ័យទេគឺធ្វើតែអំពើល្អសាងតែសេចក្តីល្អយើងនឹងទទួលបានផលល្អត្រឡប់មកវិញយល់ទេធ្វើតែល្អទៅសាងតែល្អទៅអត់ទេតឡងមកពីមុនមកគឺដូចខ្ញុំបានជំរាបជូនអញ្ចឹងគឺយើងជួបនៅរឿងអយុត្តិធម៌ច្រើនប៉ុន្តែដល់ពេលនេះគឺលែងមានហើយវាបោះសម្អាតម្ដងតិចម្ដងតិចយើងឃើញហើយណាអ្នកដែលមិនល្អអ្នកដែលកុហកអ្នកដែលអីក៏វាចេញមកបដើបដើមានយុត្តិធម៌កាន់តែច្រើនទៅច្រើនទៅហើយយើងឃើញទាំងអស់គ្នាណាហើយយើងកត់សម្គាល់មើលយើងគិតនៅក្នុងខ្លួនឯងទៅថាវាយ៉ាងម៉េចអាហ្នឹងគ្រាន់តែជានិយមន័យយុគ9ដែលខ្ញុំចង់ជំរាបជូនហើយនៅក្នុងយុគ9ហ្នឹងចង់ឲ្យជោគជ័យធ្វើម៉េចសេចក្តីល្អណាកុំចេះថែមលបោយនៅក្នុងជីវិតគេយុគ9គេអត់ឲ្យយើងទៅថែមលបោយក្នុងជីវិតទេព្រោះយុគនេះយុគនាគហោះលើមេឃយុគនាគហោះលើមេឃនេះគឺប្រឹងរៀងខ្លួនអត់មានពេលទៅថែមលបោយក្នុងជីវិតគេទេឧទាហរណ៍ថាឃើញអ្នកមួយហ្នឹងគាត់មានរឿងហើយត្រូវបានគេបង្ហោះ Facebook ទោះបីជាគាត់អាក្រក់ក៏ដោយទោះបីជាគាត់ល្អក៏ដោយក៏យើងមិនត្រូវទៅថែមលបោយនៅក្នុងជីវិតរបស់គេដែរកាលណាតែយើងទៅថែមលបោយនៅក្នុងជីវិតគេគឺយើងវាធ្លាក់ព្រោះដែលអ្នកដែលមានរឿងល្បីល្បាញហ្នឹងបើល្បីរឿងល្អអាហ្នឹងយើងថែមលបោយទៅអបអសាទរទៅអាហ្នឹងបានន័យថាវាល្អប៉ុន្តែបើសិនជាណាបើសិនជារឿងអាក្រក់ហើយយើងចូលទៅនិយាយអាក្រក់ទៀតអាហ្នឹងគឺស្មើនឹងយើងដាក់បដាសាខ្លួនឯងឧទាហរណ៍ថានៅក្នុង Facebook ហ្នឹងគេផ្សាយពីរឿងមួយជាមួយបុគ្គលមួយដែលវារឿងមិនល្អហើយចឹងបើយើងគ្រប់គ្នានេះយើងជាអ្នកល្អនេះហើយយើងទៅថែមលបោយក្នុងជីវិតគេយើងទៅនិយាយយើងទៅសរសេរបញ្ចេញយោបល់អីអាក្រក់អាក្រក់ឬមួយក៏ប្រើពាក្យមិនសមរម្យដាក់គេអានឹងនឹងធ្វើឲ្យយើងនឹងកុំក៏ស្រូបនៅរឿងអាក្រក់ចូលមកដែរអញ្ចឹងខ្ញុំសំណូមពរថាយុគ9សូមកុំថែមលបោយជីវិតគេបើមិនពេញចិត្តគេទេនឹកទៅក្នុងចិត្តទៅកុំទៅសរសេរកុំទៅនិយាយថាគេអត់ឲ្យទៅថែមលបោយជីវិតគេទេព្រោះពេលវេលានេះគឺយើងត្រូវគិតអំពីខ្លួនឯងជាមុនណាគិតពីខ្លួនឯងអ្នកណាយ៉ាងម៉េចក៏យ៉ាងនោះទៅកុំទៅចេះរឿងគេយល់ខ្ញុំនិយាយអត់ដូចថាឃើញគេមានបញ្ហាយើងទៅថាឲ្យគេអត់បានទេប៉ុន្តែបើគេល្អណាគេល្អគេធ្វើបុណ្យគេធ្វើទានយើងអបអរសាទរយើងសប្បាយអូម៉ាថាឃើញបុគ្គលមួយគាត់ធ្វើបុណ្យគាត់ធ្វើកុសលដូចលោកស្រីមួយនៅអីអាឡម៉ង់បានគ្រួសារបរទេសលោកស្រីដែលជួយខ្មែរច្រើនឥឡូវគាត់ឡើងអុកញ៉ាយើងអបអរសាទរគាត់យើងគាំទ្រគាត់អាហ្នឹងល្អអាហ្នឹងបានបុណ្យកុសលមកវិញណាព្រោះយើងអបអរសាទរគឺយើងអបអរសាទរដោយញញឹមយើងអបអរសាទរដោយរីករាយអាហ្នឹងណាយើងក៏បានបុណ្យមកវិញដែរលោកស្រីអីនៅអាឡម៉ង់ហ្នឹងបាទលោកស្រីសុភាអីហ្នឹងខ្ញុំអត់សូវស្គាល់ទេបាទហើយបើសិនជាមានរឿងមួយដូចថាគេជពាក់លុយគេអីគេជេរគ្នាហើយយើងទៅសរសេរយើងទៅអីដែរអាហ្នឹងមិនមែនសរសេរដោយរីករាយសរសេរដោយអូទេសរសេរដោយកំហឹងអញ្ចឹងស្មើនឹងភ្លើងដុតខ្លួនឯងអញ្ចឹងវាអត់ជោគជ័យទេខ្ញុំឧទាហរណ៍អញ្ចឹងយល់ទេបាទអញ្ចឹងកុំថែមលបោយក្នុងជីវិតគេគេមានអីគេស៊ីទៅកុំទៅចេះដាក់លបោយឲ្យគេយល់ទេប៉ុន្តែបើរឿងនឹងល្អគួរថែមគួរអបអរសាទរហើយបើរឿងនឹងអាក្រក់កុំទៅយកខ្លួនបៀតណាព្រោះលាមកតែចលក់ដៃវាស្អុយហើយអញ្ចឹងកុំទៅចលក់មែនទេបាទអញ្ចឹងរឿងយុគ9អញ្ចឹងវិបុលភក្តីមិនទាន់ទៅណាទេគឺអត់មានអីត្រូវវិបុលភក្តីអីដេកភ័យផងអត់មានអីត្រូវវិបុលភក្តីឯងត្រូវព្រួយផងបើវិបុលភក្តីឯងល្អអត់ភ័យទេណាចឹងខ្ញុំសូមជំរាបថាកុំឲ្យទៅលឺយុគ9ភ័យកុំឲ្យទៅលឺយុគ9ភ័យកុំណាអត់មានឲ្យភ័យឲ្យព្រួយឲ្យបារម្ភឲ្យកើតទុកតទៅទៀតទេយើងធ្វើតែអំពើល្អទៅគឺអំពើល្អមិនសាបសូន្យនឹងជួយយើងឲ្យយើងរីកចម្រើនរុងរឿងគ្រប់ប្រការអញ្ចឹងបងប្អូនកូនក្មួយទាំងអស់។ ទាំងឡាយទាំងពួងណាឥឡូវនេះខែ6ចិត្តដាច់ឯចូលដល់ខែ7អញ្ចឹងនិយាយអំពីក្បួននិយាយអំពីឆុងនិយាយអំពីរឿងមួយចំនួនគឺវាដល់ពាក់កណ្ដាលឆ្នាំហើយបាទអញ្ចឹងពីខែ1ដល់ខែ6ពាក់កណ្ដាលឆ្នាំវាធ្វើទុកខ្លាំងណាស់បាទខែ1ខែ2ខែ3ដល់ខែ4ខែ5សងំហ្នឹងឥឡូវម្នាក់ម្នាក់ធ្វើមាត់ស្ញាញ់ស្ញាញ់ដោយសារតែវាមិនសូវបានកាក់កបវាមិនសូវបានជោគជ័យហើយអញ្ចឹងពីខែ6ទៅមុខអញ្ចឹងវាក៏ក្រើកម្ដងទៀតណាគេហៅនៀកវត្តកន្ទុយអញ្ចឹងអានៀកវត្តកន្ទុយនេះរាសីត្រូវគិតត្រូវគូមែនតែនណាយើងពិបាកណាស់ខែ4រកស៊ីអីមិនបានទេយើងពិបាកណាស់ខែ5យើងពិបាកណាស់ខែ6រកស៊ីអត់បានទេមិនសូវកាក់កបទេមិនសូវរីកចម្រើនទេហើយចឹងចឹងចង់ពីខែ6ទៅឲ្យយើងពិបាកអញ្ចឹងទៀតអត់ពីខែ7ទៅឲ្យពិបាកអញ្ចឹងទៀតអត់អត់ចង់ពិបាកទេអត់ចង់វេទនាទៀតទេអញ្ចឹងដល់ពេលហើយដែលយើងត្រូវមានវិធីសាស្ត្រធ្វើយ៉ាងម៉េចដើម្បីជួយឲ្យយើងទាំងអស់គ្នាហ្នឹងឲ្យរកស៊ីមានបានឲ្យកាក់កបលែងឆុងលែងសើចអញ្ចឹងខ្ញុំរិះរកតែខ្ញុំត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យកូនសិស្សខ្ញុំទាំងអស់ហ្នឹងឲ្យគាត់លែងឆុងឲ្យគាត់លែងសើចអញ្ចឹងខ្ញុំណែនាំឲ្យកូនសិស្សខ្ញុំទាំងអស់ណាបងប្អូនបាទនេះគឺជាខ្សែដៃខ្សែដៃនេះគឺគេហៅថាខ្សែដៃចក្រាខ្សែដៃចក្រាត្បូង8ធាតុខ្លាសនេះបងប្អូនណាបាទខ្សែដៃចក្រាត្បូង8ធាតុហ្នឹងគឺជាគេហៅថាខ្សែដៃខ្លាចក្រាត្បូង8ធាតុខ្សែដៃខ្លាចក្រាត្បូង8ធាតុហ្នឹងគឺសម្រាប់អ្នកទាំងអស់គ្នាដែលយកទៅពាក់ទៅគឺរាសីឡើងរាសីឡើងលែងឆុងលែងសើលែងចង្រៃព្រោះថាខ្សែដៃក្រាចក្ខ្សែដៃខ្លាចក្រា8ធាតុហ្នឹងគឺមានឥទ្ធិពលជួយឲ្យយើងនឹងរាសីឡើង ជួយឲ្យយើងកាក់កបជួយឲ្យយើងជោគជ័យជួយឲ្យយើងរកស៊ីមានបានកាក់កបអញ្ចឹងបងប្អូនកូនក្មួយទាំងឡាយណាដែលមានវិបត្តិលក់ដូរមិនដាច់រកស៊ីមិនបានអារម្មណ៍មិនល្អធ្វើអីមិនសូវកាក់កបចេះតែបរាជ័យចេះតែមិនជោគជ័យលក់ដូរមិនដាច់លុយមិនចូលលុយចេញក្រុមគ្រួសារមិនសូវត្រូវគ្នាហើយសុខភាពចេះតែទ្រុឌទ្រោមទៅទ្រុឌទ្រោមទៅចេះតែអស់សង្ឃឹមទៅអស់សង្ឃឹមទៅគឺដល់ពេលវេលាហើយកុំឲ្យយើងពិបាកតទៅទៀតយើងលៃយ៉ាងម៉េចឲ្យពីចុងខែ6នឹងរហូតដល់ដាច់ឆ្នាំ2027នឹងយើងរកស៊ីមានបានរហូតអញ្ចឹងយើងអត់ភ័យទេបងប្អូនបើជឿជាក់បងប្អូនជាវនៅខ្សែដៃខ្លាចក្រាត្បូង8ទិសនេះយកទៅពាក់ពីចុងដៃរហូតដល់ចុងជើងបងប្អូនចម្រើនរុងរឿងឧត្តមឧត្តមលែងឆុងលែងសយរាសីឡើងធ្វើអ្វីក៏បានជោគជ័យដែរពីព្រោះថាឥទ្ធិពលនៃខ្សែដៃចក្រាខ្សែដៃខ្លាចក្រាត្បូង8ទិសនេះគឺនឹងជួយឲ្យបងប្អូនបានជោគជ័យបានរីកចម្រើនបងប្អូនអាចជាវបានយកទៅពាក់ហើយខ្ញុំមាននៅយ័ន្តព្រះអង្គ4អង្គយ័ន្តព្រះអង្គ4អង្គនេះស័ក្តិសិទ្ធិណាស់ដែលយើងយកទៅដាក់នៅក្នុងទូរស័ព្ទទៅយើងរកស៊ីមានបានកាក់កបជោគជ័យព្រះអង្គមួយអង្គដែលអត្តន័យយ័ន្តនេះគឺព្រះអង្គកាន់ឆាត់ស្ពេកបាក់នេះមិនថាចេញដំណើរទៅរកស៊ីឲ្យរកស៊ីមានបានកាក់កបហើយចំណែកឯព្រះអង្គលោកឈរនេះគឺតំណាងឲ្យអំណាចតំណាងឲ្យភាពអង្អាចក្លាហានព្រះអង្គសមាធិនេះគឺតំណាងឲ្យភាពរីកចម្រើនចិត្តស្ងប់ចិត្តត្រជាក់ចំណែកព្រះអង្គខាងក្រោមនេះគឺតំណាងឲ្យការអត់ធ្មត់ហើយចឹងបងប្អូនកូនក្មួយដែលរាសីមិនល្អដែលកន្លងមកយើងរកស៊ីមិនល្អមិនកាក់កបមិនជោគជ័យចេះតែធ្លាក់ចេះតែខាតបងប្អូនជាវនៅខ្សែដៃខ្លាចក្រាត្បូង8ធាតុនេះយកទៅប្រើគឺបងប្អូននឹងជោគជ័យហើយចឹងខ្សែដៃនេះតើតម្លៃប្រមាណលោកគ្រូខ្សែដៃនេះតម្លៃពេញមួយខ្សែ50ដុល្លារដោយសារតែជាត្បូងធម្មជាតិប៉ុន្តែខ្ញុំលក់ខ្ញុំជាវបញ្ចុះតម្លៃជូនដល់បងប្អូនក្នុងមួយខ្សែ35ដុល្លារ free សេវាដឹកអញ្ចឹងបងប្អូនកូនក្មួយចង់ឲ្យរាសីឡើងចង់ឲ្យកាក់កបខ្សែដៃខ្លាចក្រាត្បូង8ធាតុនេះគឺតម្លៃមួយខ្សែ35ដុល្លារតម្លៃដើម50ជាវជូនបងប្អូនមួយខ្សែ35គឺត្បូងធម្មជាតិសុទ្ធសាធយកទៅពាក់ទៅហេងកាក់កបជោគជ័យចិត្តតិចលុយចូលអញ្ចឹងបងប្អូនជាវទៅមួយខ្សែតម្លៃ35ថែមយ័ន្តដ៏ស័ក្តិសិទ្ធិនេះដាក់តាមទូរស័ព្ទដាក់តាមខ្លួនលក់ដូរដាច់រកស៊ីមានបានណាបងប្អូនចង់បាន chat ចូល page ឬមួយក៏ទំនាក់ទំនងតាមលេខ Telegram 0 70 29 29 38 099 ខ្សែគុត86 37ខ្សែដៃខ្លាចក្រាត្បូង8ធាតុថែមយ័ន្តតម្លៃដើមមួយខ្សែ50បញ្ចុះតម្លៃជូនបងប្អូនមួយខ្សែ35បាទឬ140,000លុយរៀល។ free សេវាដឹកមាន50ខ្សែបងប្អូនចង់បានបងប្អូនជាវទៅ គឺល្អជោគជ័យរីកចម្រើនបាទចង់បាន chat ចូល page ឬមួយតាក់ទងតាម Telegram ហើយអត់មានអីត្រូវភ័យអត់មានអីត្រូវព្រួយជាមួយនឹងយុគ9តទៅទៀតទេណាវិបុលភក្តីអត់មានអីត្រូវភ័យតទៅទៀតហើយលោកអ្នកទាំងអស់គ្នាក៏អត់មានអីដែលត្រូវភ័យអត់មានអីដែលត្រូវព្រួយបារម្ភជាមួយនឹងរឿងយុគ9ទេធ្វើតែអំពើល្អទៅគឺនឹងឈ្នះអំពើមិនល្អហើយហើយបើអ្នកដែលធ្វើអំពើមិនល្អបញ្ឈប់ទៅបាទបញ្ឈប់ទៅណាបាទបញ្ឈប់ទៅធ្វើល្អមកវិញមកលែងអីហើយបាទអញ្ចឹងខ្ញុំសូមជូនពរឲ្យលោកអ្នកទាំងអស់គ្នាទទួលបានជោគជ័យរីកចម្រើនហើយក៏រីកចម្រើនទាំងអស់គ្នាចាប់ពីពេលនេះតរៀងទៅ។